អរុនទស្សនិកទាំងអស់គ្នាខ្ញុំបាទឈ្មោះខុនសុថៃគឺជាសិស្សនិស្សិត A នៅក្នុងឆ្នាំសិក្សា2020-2021ឃើញថានៅសល់តែ5ថ្ងៃទៀតតែប៉ុណ្ណោះគឺដល់ថ្ងៃដែលបងប្អូនទាំងអស់គ្នាត្រូវដល់ថ្ងៃប្រឡងបាក់ឌុបហើយនៅក្នុងថ្ងៃនេះខ្ញុំបាទក្នុងនាមវិសិស្សច្បងម្នាក់ខ្ញុំបាទចង់ចែករំលែកនៅគន្លឹះ3សំខាន់ដែលអាចធ្វើឲ្យបងប្អូនទទួលបានជោគជ័យនិងទទួលបាននីតិល្អនៅអំឡុងពេលដែលប្រឡងអញ្ចឹងដើម្បីកុំឲ្យវីដេអូមួយនេះវែងអន្លាយខ្ញុំបាទសូមចាប់ផ្ដើមនៅចំណុចទាំង3នោះតាមលំដាប់ដូចតទៅទី1គឺដោះស្រាយបញ្ហាភ័យបងសូមសួរបងប្អូនមួយសំណួរតើបងប្អូនភ័យនៅទេនៅពេលដែលការប្រឡងជួបបណ្ដាលបែបនេះបងនឹងថាបងប្អូនបើគាត់ជាភ័យពីព្រោះបងក៏ធ្លាប់ឆ្លងកាត់នៅដំណាក់កាលមួយដែរប៉ុន្តែបងប្អូនដឹងអត់ថាអ្វីបានជាបងអាចធ្វើបានយ៉ាងល្អនៅពេលនោះចម្លើយបងក៏ភ័យដែរពេលហ្នឹងបងខ្លាចទាំងអន្តរការខ្លាចអត់ចេះវិញ្ញាណសិល្បៈហើយបងមកខ្លាចបងដែលញាក់ស្ដាប់ដៃក្រហមដើរតាមមកពួរចឹងដែរគាត់ដើរទៅដើរមកអត់ឈប់ទេបងភ័យហើយពេលហ្នឹងក៏បងគិតដែរគិតខ្លួនឯងថាបើបងភ័យម្លឹងតើបងមានអារម្មណ៍ណាផ្សេងមានអារម្មណ៍តែគិតលំហាត់ភ័យមែនតើពេលហ្នឹងតែបងគិតចង់ទៅស្រក់ទឹកដូចអីបន្តិចដល់តែអត់គ្នាដឹងអត់ថាបងព្យាយាមរកលំនឹងចិត្តខ្លួនឯងគឺបងព្យាយាមរកវិធីដើម្បីធ្វើឲ្យមុនដល់ប្រឡងហ្នឹងវាដូចជាស្លាកដែលបងកំពុងតែរៀនសប្តាហ៍ថ្ងៃអញ្ចឹងហើយវិធីសាស្ត្រទាំងអស់នោះគឺបងបានបែងចែកជា4ផ្សេងទៀតតែបងធ្វើការបកស្រាយដូចតែទី1គឺបងបានទៅលេងមណ្ឌលប្រឡងហ្នឹងមុនការបិទឈ្មោះទៀតអញ្ចឹងគឺបងធ្វើចឹងដើម្បីអីបងធ្វើចឹងដើម្បីឲ្យបងទៅស្គាល់កន្លែងហ្នឹងឲ្យបានមុនដូចជាយើងទៅរៀនសប្តាហ៍ថ្ងៃសាលាយើងហ្នឹងយើងមើលតាំងពីកន្លែងញ៉ាំអីកន្លែងខ្ញុំទប់ខ្ញុំកង់អញ្ចឹងទៅអញ្ចឹងយើងទៅដឹងថាខ្ញុំដឹងថាមុនពេលប្រឡងអញ្ចឹងក្រសួងគាត់ប្រកាសឲ្យថាឈ្មោះចាប់ផ្ដើមពីតកូលនេះឬក៏តកូលនេះគឺនៅក្នុងមណ្ឌលនេះឬក៏នៅក្នុងកន្លែងសាលាមួយនេះអញ្ចឹងយើងប្រកាសជាដឹងថាយើងនៅប្រព័ន្ធមួយថ្ងៃអញ្ចឹងយើងទៅលេងមុនទៅវាអត់មានបញ្ហាទេអាចដើរលើថ្នាក់រៀនក៏បានយើងអាចដើរមើលកន្លែងញ៉ាំអីកន្លែងផ្ញើកង់ផ្ញើម៉ូតូវាធ្វើឲ្យយើងនឹងស្គាល់មានស្គាល់កន្លែងហ្នឹងថាយើងអត់ភ័យដូចថាកុំឲ្យចាញ់ដីថ្មីយើងទៅកន្លែងទឹកដីគេហើយក៏សូមបញ្ជាក់ដែរប្រសិនបើមណ្ឌលប្រឡងនៅចិត្តផ្ទះអ្នកទាំងអស់គ្នាឬក៏អ្នកទាំងអស់គ្នាស្គាល់ហើយមិនចាំបាច់ទៅទេគឺអ្នកទាំងអស់គ្នាអាច skip ចំណុចមួយនោះបានហើយតមកទៀតគឺចូលដល់ចំណុចទី2ចំណុចទី2ហ្នឹងគឺបងចង់ឲ្យបងប្អូនទាំងអស់គ្នាបានទៅចូលរួមទៅមើលឈ្មោះប្រឡងទៅមើលបន្ទប់ប្រឡងខ្ញុំដឹងថាចំណុចនេះវាដូចជាសាមញ្ញព្រោះអីអ្នកទាំងអស់គ្នាអ្នកណាក៏ទៅមើលឈ្មោះឬក៏ទៅមើលបន្ទប់ប្រឡងដែរប៉ុន្តែខ្ញុំដឹងថាមានបងប្អូនមួយចំនួនគាត់នៅតែគិតថាចាំបាច់ទៅមើលឈ្មោះប្រឡងធ្វើអីបើសិនជាអាពេលប្រឡងហ្នឹងយើងគង់តែមើលទៅឃើញតែទេចាំទៅថ្ងៃប្រឡងចាំទៅមើលតែចំណុចហ្នឹងគឺបងប្អូនទាំងអស់គ្នាគិតខុសហើយគឺខ្ញុំចង់ឲ្យទាំងអស់គ្នាទៅមើលបន្ទប់ប្រឡងឲ្យបានមុនដើម្បីឲ្យយើងបានទៅស្គាល់វាឲ្យច្បាស់មកទៅពេលប្រឡងហ្នឹងទៅវាឲ្យយើងទៅអីនេះទៅលះហេតុលះហន់ទៅគឺយើងតនេះហើយវាក៏បាត់បង់តាមការប្រឡងដែរហើយខ្ញុំបោះបសតរបស់ខ្ញុំផ្ទាល់នៅក្នុងការទៅមើលឈ្មោះហ្នឹងគឺបើតែខ្ញុំចាំបានកាលហ្នឹងខ្ញុំលេខរៀងខ្ញុំគឺលេខ39ខ្ញុំប្រឡងនៅមណ្ឌលប្រឡងវិទ្យាល័យហ៊ុនសែនអង្គរសោមសម្រាប់វិទ្យាល័យសម្រាប់អគ្គមហាសេនាបតីហ៊ុនសែនអង្គរសោមហើយកាលហ្នឹងគឺខ្ញុំបានបន្តពីមួយឈ្មោះហើយជាមួយភ័ក្រឯងហ្នឹងគឺខ្ញុំបានចូលទៅមើលនៅក្នុងបន្ទប់ប្រឡងរបស់ខ្ញុំគឺខ្ញុំទៅដើម្បីអីខ្ញុំទៅម៉េកមើលនិយាយថាតើតុមួយណាដែលខ្ញុំអាចនឹងត្រូវអង្គុយនៅថ្ងៃស្អែកហ្នឹងគឺអាចថាខ្ញុំទៅមើលតុណាកឆែបខ្លះតុណាកាហេងខោឬក៏តុណាបែកខ្លះគឺខ្ញុំទៅម៉េកមើលឲ្យហើយថាតែខ្ញុំអាចនឹងអង្គុយតុមួយណាហើយក៏បានខ្លួនឯងដែរថាសុំកុំឲ្យជួបតុបែកឬក៏តុកឆែបឆែបចឹងព្រោះខ្ញុំបាក់សេព្រោះបាក់នោះគឺឲ្យយើងធំទេអញ្ចឹងកាលហ្នឹងគឺខ្ញុំចាំថាខ្ញុំមេខុសខ្ញុំគិតថាខ្ញុំអង្គុយនៅរៀងក្រោយប៉ុន្តែលទ្ធផលគឺខ្ញុំអង្គុយនៅខាងមុខគេវិញនៅខាងមុខគេវិញអញ្ចឹងធ្វើឲ្យខ្ញុំទីខុសប៉ុន្តែតុហ្នឹងវាអត់ជាឆែបទេវារៀងបាក់ផែជា2ដែរតែវាអត់ជាបញ្ហាព្រោះអីខ្ញុំបានទៅអង្គុយនៅក្នុងថ្នាក់ហ្នឹងមុនគឺខ្ញុំបានស្គាល់ថ្នាក់ហ្នឹងមុនហើយចំពោះវិធីសាស្ត្រទី3ដែលបងចង់ប្រាប់បងប្អូនគ្នាគឺតើតើជាមួយនឹងមុនថ្ងៃប្រឡងមួយថ្ងៃខ្ញុំអត់ចង់ឲ្យអ្នកទាំងអស់គ្នាខ្ញុំទៅចិត្តអ្នកទាំងអស់គ្នាកុំគិតច្រើនតែស្អែកប្រឡងអញ្ចឹងថ្ងៃនេះកុំគិតច្រើនហើយមិនចាំបាច់ខំរៀនដល់ណាក់យប់ជ្រៅអីពេកទេហើយបើអាចបើសិនជាអ្នកខ្ញុំទៅមានអារម្មណ៍ថាចង់រៀនណាគឺរំលឹកទៅលើមេរៀនដែលត្រូវប្រឡងផាក់ឧទាហរណ៍ថាផាក់យើងប្រឡងគណិតអញ្ចឹងយើង review វាមើលគណិតពីគេទៅហើយទៅបន្តមកយើងងូតទឹកស្អាតហូបបាយឆ្អែតហើយចូលទៅគេលក់
តែបើអត់លក់ទេអាចចាក់តន្ត្រីដើម្បីកំដរបានធ្វើម៉េចកុំឲ្យយើងនឹងគេយកជ្រើពេកជិះវាបញ្ហាដែលយើងទៅអង្គុយស្ងាត់នៅក្នុងពេលប្រឡងអាចថាពងប្រឡងស្ងាត់ហើយមួយចឹងទៅធ្វើឲ្យយើងនឹងមានអារម្មណ៍មួយដេកផងមកកាត់វាអត់ចាញ់ទេណាបងថាទៅបន្តអញ្ចឹងយើងចូលគេញ៉ាំបានលឿនដើម្បីកុំឲ្យមានបញ្ហានៅក្នុងពេលប្រឡងចំពោះចំណុចទី4នោះគឺខ្ញុំចង់ឲ្យបងប្អូនដល់ថ្ងៃប្រឡងទី4នោះគឺចំណុចដល់ថ្ងៃប្រឡងអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាទៅឲ្យបានមុនម៉ោងហាមទៅយឺតម៉ោងហើយក៏ហាមទៅឲ្យត្រឹមម៉ោងដែរឧទាហរណ៍ថាបងប្អូនទៅប្រឡងត្រឹមម៉ោង8ចូលប្រឡងចុះតែទីដល់ម៉ោង7គឺទៅដល់ហាមទៅដល់ត្រឹមម៉ោង8គឺអត់អស់បងប្អូនទាំងអស់គ្នាត្រូវលើយ៉ាងណាឲ្យទៅដល់គឺមានពេលអង្គុយលេងមានពេលចែកគ្នាលេងតើអត់នេះសាកគិតមើលទោះជាយើងទៅដល់ត្រឹមម៉ោងក៏ដោយទៅដល់យឺតម៉ោងក៏ដោយឲ្យតែគេចូលថ្នាក់មុនអស់ទាំងខ្ញុំទាំងគេប្រកាសជារត់ទៅចង់បាក់កដើម្បីមិនថាមិនចូលទៅស្លាក់ថ្នាក់ណាបានលឿនហើយយើងសាកគិតមើលរត់ទៅដល់ហ្នឹងហត់ផងអីផងអត់បានតែស្ថាប័នរយៈណានាំហើយទៅដល់គេប្រកាសជាសួរនាំយើងទៀតអញ្ចឹងធ្វើឲ្យយើងនេះវាកាន់តែភ័យឡើងអញ្ចឹងអាការភ័យរបស់យើងនឹងកាន់តែពុកជ្រុលអញ្ចឹងធ្វើឲ្យអារម្មណ៍របស់យើងនេះវាអត់មួយទៅលើការធ្វើវិញ្ញាសាហើយប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាគិតមើលវិញនឹងទេតើបានមុនមកអ្នកទាំងអស់គ្នាប្រកាសជាមានពេលសម្រាប់បាត់ហត់មានពេលនេះលេងនិយាយជាមួយមិត្តភ័ក្តិអីចឹងទៅហើយបណ្ដាចំណុចហ្នឹងគឺខ្ញុំចង់សង្កត់ខ្លាំងទៅលើចំណុចមួយអ្នកទាំងអស់គ្នាត្រូវតែនិយាយជាមួយនឹងមនុស្សជុំវិញខ្លួនមិនថាអន្តរៈឬក៏មិត្តភ័ក្តិពីព្រោះអីវាគឺជាយុទ្ធសាស្ត្រដ៏សំខាន់មួយនេះអាចបំភ្លេចភាពភ័យខ្លាចក្នុងខ្លួនបានធម្មតាបើយើងទៅដល់អង្គុយថ្មងយើងអង្គុយចិត្តបិទយើងលេងពេលប៉ះពីបោះហ្នឹងគឺនៅតែយើងភ័យហ្នឹងងាកទៅនេះក៏ភ័យងាកទៅនេះសិតតែអត់ដែលស្គាល់ទៅនេះអត់ដែលស្គាល់ឆ្វេងក៏អត់ស្គាល់ស្ដាំក៏អត់ស្គាល់ចឹងអ្នកទាំងអស់គ្នាប្រកាសជាភ័យជាន់ភ័យធ្វើអត់ចេញទេអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំលើកទឹកចិត្តឲ្យអ្នកគ្នាប្រធានតទៅជាមួយនឹងអ្នកតីអាចសួរពីនេះពីនោះថាគាត់មកពីសាលាណាពីអីចឹងទៅប៉ុន្តែហាមួយពេលតំណនោះខាងទៅសួរគេថាបងឯងភ័យអត់បើខ្ញុំភ័យខ្លាំងហើយខ្ញុំអត់សូវចេះទេហើយទៅសួរគេចឹងអ្នកទាំងអស់គ្នាគេប្រកាសជាឆ្លើយហើយតែយើងសួរគេភ័យអត់គេប្រកាសជាភ័យហើយអញ្ចឹងអាភ័យបូកភ័យហ្នឹងគឺបាល់តែនឹងភ័យហ្នឹងគឺនៅទឹកភ័យហ្នឹងអញ្ចឹងហាមសួរគេរឿងហ្នឹងហាមសួរគេភ័យអត់សួរបើមានទូទៅគេសួរបងឯងមកពីសាលាណាបងឯងនៅឆ្ងាយពីមណ្ឌលប្រឡងអត់បងឯងមកជួបបន្ទប់សម្រាប់នេះមែនអីក៏អញ្ចឹងទៅអាហ្នឹងវាជាសិលវិធីនៅក្នុងការសួរមកពួកយើងទេតែហាមសួរគេរឿងភ័យណាអញ្ចឹងចូលដល់គន្លឹះទី2ធំគឺទី1គឺពាក់ព័ន្ធជាមួយនឹងបាក់ការភ័យខ្លាចអញ្ចឹងទី2គឺពាក់ព័ន្ធជាមួយនៅពេលដែលឃើញកណ្ដាស់វិញ្ញាសាមកចាំបងប្អូនអីចឹងតែអ្នកទាំងអស់គ្នាគួរតែធ្វើអ្វីមុនសំឡុងណាអញ្ចឹងឧទាហរណ៍ថាដល់ម៉ោងប្រឡងអន្តរៈចៅវិញ្ញាសាមកយើងបើកមកខ្វាក់សិតកណ្ដាស់ហ្នឹងសិតតែលំហាត់គឺថាបងប្អូនទាំងអស់គ្នាគួរតែធ្វើអ្វីមុនទៅលើវិញ្ញាសាមួយហ្នឹងគួរតែចាប់ផ្ដើមធ្វើយកតែម្ដងឬក៏បងប្អូនត្រូវធ្វើអីមុនអញ្ចឹងណាអញ្ចឹងបងទុកតែ10វិនាទីដើម្បីបងប្អូនទាំងអស់គ្នាគិតណាអញ្ចឹង10វិនាទីបានចប់ហើយណាចម្លើយបងសុំឆ្លើយឲ្យភ្លាមមកអញ្ចឹងគឺបងប្អូនពេលដែលឃើញกระดาษប្រឡងហើយកុំត្រូវអាចចាប់ដើមសរសេរភ្លាមប្រយ័ត្នវល់កខ្លួនឯងអាហ្នឹងបងនិយាយលេងណាពីមិនវល់កហ្នឹងទេតែគាត់ថាវាអាចនឹងមានបញ្ហាតិចតួចដែលបងប្រហែលជាធ្លាប់បានជួបមួយចំនួនហើយបើសិនជាបងចាស់ថាបងជាសិប្បកម្មដែលគឺទៅបងក៏អត់ហ៊ានថាដែរព្រោះខាងថាបងមានវិធីសាស្ត្រផ្សេងក្នុងការគិតបងអញ្ចឹងណាប៉ុន្តែបើសម្រាប់បងដែលគិតថាខ្លួនឯងនេះលំងបងទៅចិត្តឲ្យបងប្អូនទាំងអស់គ្នានឹងមើលលំហាត់នឹងតាមពីលើដល់ក្រោមទ្រូសិនមិនមើលលំអិតគិតថាធ្វើតាមណាមើលសិនថាយើងអាចធ្វើបានឬអត់ហើយយើងត្រូវបែងចែកពេលវេលាទៅលើលំហាត់ហ្នឹងថាលំហាត់មួយនេះគួរធ្វើបានហើយសូមបញ្ជាក់ដល់អ្នកគ្នាកុំភ្លេចបាក់នាឡិកាមកផងខ្ចីជាក៏បានទិញថ្មីក៏បានដែរខ្ចីបងខ្ចីពូខ្ចីបងក៏បានតែធ្វើម៉េចថាមាននាឡិកាហ្នឹងដើម្បីមើលកុំឲ្យកុនពេលវេលាអ្នកគ្នាកុំភ្លេចអាហ្នឹងហើយមួយទៀតក្នុងការមើលលំហាត់ហ្នឹងខ្ញុំចង់ឲ្យអ្នកគ្នាណូតទៅលើរមាំងតែលំហាត់ហ្នឹងមួយក្នុងរមាំងទី2មានកមានខមានកអញ្ចឹងទៅដើម្បីធ្វើម៉េចហេតុផលគឺកុំឲ្យអ្នកទាំងអស់គ្នាហ្នឹងភ្លេចឧទាហរណ៍ថាអ្នកទាំងអស់គ្នាធ្វើហើយទៅផ្លេចចំណុចខឬក៏ផ្លេចចំណុចកអញ្ចឹងទៅ
ចឹងពេលដែលយើងធ្វើចាប់បានធ្វើយើងយកកដាព្រៀងមកយើងហ្នឹងព្រៀងមើលថាដំណាំទី2មានខំខំកយទៅគឺយើងអាចបានរំលងនៅចំណុចណាមួយទេហើយចំពោះចំណុចមួយទៀតក្នុងការឆ្លើយតបទៅលើពលិទី2នេះដែរគឺនៅទាំងអស់ខ្ញុំចង់ឲ្យទាំងអស់គ្នាគិតទៅលើចំណុចពិសេសមួយនៅពេលដែលអ្នកគ្នាបែងចែកពេលវេលាទៅក្នុងការធ្វើលំហាត់នឹងហើយគឺហាមនៅទាំងអស់គ្នាធ្វើអាលំហាត់ណាបន្ទុកច្រើនមុនកុំគិតថាអានឹងបន្ទុកច្រើនគឺអ្នកចេញមុនណាអត់ទេព្រោះអីវាការបន្លំវាខុសពីការធ្វើរបស់យើងការរៀនរបស់យើងនៅចិត្តអ្នកគ្នាធ្វើអាលំហាត់ណាពិបាកមុនព្រោះអីរៀនយើងរៀនអាលំហាត់អត់សូវពិបាកវាមិនចាំបាច់focus វាខ្លាំងសំខាន់តែធ្វើអាពិបាកចេញគឺរំងមកយើងធ្វើចេញតែប៉ុន្តែចំពោះពេលប្រឡងតែធ្វើអាលំបាកហ្នឹងបើមិនធ្វើចេញអីទេបើធ្វើអត់ចេញអ្នកទាំងអស់គ្នានឹងខូចអារម្មណ៍ពេលតែខូចអារម្មណ៍អ្នកទាំងអស់គ្នានឹងអារម្មណ៍ហ្នឹងនៅតែលំហាត់ធំហ្នឹងគឺអត់គិតទៅលើអាលំហាត់ស្រាលទេអញ្ចឹងគឺយើងចាប់ដើមធ្វើអាណាស្រាលចេះមុនអស់ហើយចាំគិតទៅលើអាលំហាត់ណាដែលយើងគិតថាវាពិបាកអត់សូវចេះតែបើលំហាត់អត់ចេះគិតទៅអត់ចេញដែរអាហ្នឹងក៏ខ្ញុំមានវិធីសាស្ត្រដែរហើយចំណុចមួយទៀតពាក់ព័ន្ធជាមួយនឹងការធ្វើលំហាត់ទៀតសោតតើយើងគួរតែប្រើกระดาษព្រីងនេះឬក៏អត់សំណួរហ្នឹងមានបងប្អូនច្រើនត្រូវបានសួរមកខ្ញុំហើយខ្ញុំក៏បានតបវិញថាតើបងប្អូនតើបើបងប្អូនអត់ធ្វើกระดาษព្រីងអត់ស្អីលើกระดาษព្រីងតើกระดาษព្រីងហ្នឹងគេឲ្យយើងធ្វើអីយើងត្រូវសួរមកខ្ញុំសួរគាត់វិញអញ្ចឹងណាហើយខ្ញុំក៏បានសួរថាមកសំណួរទៀតសួរថាតើបងប្អូនចេះសរសេរព្រីងឬក៏អត់ការព្រីងមិនមែនជាការសរសេរពេញដូចនៅក្នុងกระดาษកិច្ចការរបស់យើងទេជាបទពិសោធន៍របស់ខ្ញុំផ្ទាល់ខ្ញុំគាត់ធ្វើជាអនុរិយនៅក្នុងកម្មវិធីប្រឡងសិស្សប្រកែមួយតែខ្ញុំសូមអត់បញ្ចេញឈ្មោះកម្មវិធីប្រឡងទេគឺខ្ញុំសូមនិយាយបទពិសោធន៍ផ្ទាល់ដែលពាក់ព័ន្ធជាមួយនឹងការសរសេរกระดาษព្រីងហ្នឹងគឺពេលហ្នឹងគឺខ្ញុំចាំថាពេលថ្ងៃមកគណិតវិទ្យាគឺគាត់សរសេរនៅกระดาษព្រីងរបស់គាត់ចាប់ផ្ដើមមកកណនីប្រវែងជ្រុង ABC តម្រាប់តាមរូបមន្តនេះឬក៏តាមទ្រឹស្ដីបត់មួយនេះអញ្ចឹងណាមើលថាខ្ញុំគិតថាមិនចឹងទៅអាហ្នឹងឃើញជាกระดาษព្រីងនេះខ្ញុំគិតថាឡាប់ហើយឡាប់ហ្មងពីណាគេសរសេរกระดาษព្រីងបែបហ្នឹងបើបងប្អូនព្រីងបែបហ្នឹងមានពេលណាទៅសរសេរមែនតើពាក្យថាព្រីងណាបងប្អូនត្រូវយល់ថាព្រីងហ្នឹងគឺជាសរសេរពង្រៀងគេអត់សរសេរពេញទេសរសេរកាត់អាចថាយើងគប់សម្រាប់ធ្វើការគិតលេខដល់ចម្លើយអញ្ចឹងទៅព្រោះអីនៅក្នុងការប្រឡងយើងអត់មានកាសចូលទេអញ្ចឹងយើងអាចយកវាមកគិតលេខយើងមកគុណគូអញ្ចឹងទៅហើយឬក៏យើងអាចស្រង់បំរាស់ប្រធានដើម្បីធ្វើការវិភាគតែយើងគួរតែប្រើរូបមន្តមួយណាល្អអញ្ចឹងណាតែយើងអត់សរសេរពេញទេបងប្អូនសរសេរមកបែបហ្នឹងគឺសឹងថាទោះបីមកបងប្អូនអាចមានពេលសរសេរតន់ដែរហើយមួយវិញទៀតពាក់ព័ន្ធមួយកណ្ដាលព្រីងហ្នឹងជឿខ្ញុំជួបផ្ទាល់ហ្មងពាក់ព័ន្ធកណ្ដាលព្រីងហ្នឹងអ្នកខ្លះគាត់សរសេរនៅកណ្ដាលព្រីងគាត់សរសេរវិញចឹងហើយសរសេរស្អាតទៀតសរសេរដូចអក្សរឆ្លាក់ចឹងប៉ុន្តែនៅពេលដែលគាត់ចាប់ផ្ដើមសរសេរចូលនៅក្នុងកិច្ចការមែនទែនរបស់គាត់ចាប់មកសរសេរអត់ស្អាតទេមានបញ្ហាមានកត្តាច្រើនណាស់ដែលធ្វើឲ្យគាត់សរសេរស្អាតដល់ពេលនេះគាត់សរសេរយកមែនតើទី1គាត់ថាអាចថាវាចិត្តដល់មកជាងគាត់ទៅសរសេរឲ្យលឿនតាមកណ្ដាលព្រីងរបស់គាត់អញ្ចឹងធ្វើអត់ស្អាតហើយណាមួយគាត់សរសេរចិត្តផ្ចង់របស់គាត់នៅក្នុងកណ្ដាលព្រីងអស់ចិត្តហើយជាងអាពេលសរសេរមែនតើធ្វើឲ្យគាត់ដូចថាអស់ចំណងនៅក្នុងការសរសេរអីចឹងណាអញ្ចឹងទៅវាពិបាកដែរអញ្ចឹងទៅធ្វើឲ្យគាត់មិនដល់មកហើយដឹងថាលំហាត់ដល់ធ្វើត្រូវហើយចេះទៅយកគឺចប់ហើយហ្នឹងគឺបើថាធ្វើអត់បានល្អទេល្អតែនៅក្នុងកណ្ដាលព្រៀងហើយកាពីលេយូយើងបញ្ចប់កលឹកទី2ដំណឹងចូលមកដល់កលឹកទី3គឺខ្ញុំមានវិធីសាស្ត្រមួយដល់អ្នកនរដែលខ្ញុំដឹងដាក់ឈ្មោះថាយុទ្ធសាស្ត្រនៅក្នុងការគ្រប់គ្រងពិន្ទុរបស់ខ្លួនអាចឲ្យមានប្រសិទ្ធភាពនៅក្នុងអំឡុងពេលប្រឡងអ្នកទាំងអស់គ្នាត្រូវយល់ថាការគ្រប់គ្រងពិន្ទុហ្នឹងគឺមិនមែនការចាប់ពិន្ទុច្រកថងវិញយកមកផ្ទះទេគឺខ្ញុំមានវិធីសាស្ត្រមួយគឺខ្ញុំចង់អ្នកទាំងអស់គ្នាអាចធ្វើការដឹងអំពីកម្រិតពិន្ទុរបស់ខ្លួនឯងបន្ទាប់ពីការប្រឡងហើយថាមិនស្រួលអាចបន្ទាប់ពីប្រឡងចប់អ្នកទាំងអស់គ្នាអាចទីនីតិរបស់ខ្លួនឯងបានផងដែរហើយវិធីសាស្ត្រមួយហ្នឹងគឺខ្ញុំធ្វើការអ្នកទាំងអស់គ្នាមាននៅរបស់សំខាន់ពីរដែលទី1នោះគឺតារាងពិន្ទុហើយទី2នោះគឺនីតិអ្នកទាំងអស់គ្នាចង់បានអ្នកទាំងអស់គ្នាចង់បាននីតិ A B C D ឬក៏ F តែបើអ្នកទាំងអស់គ្នាចង់បាន F មិនចាំមានតារាងពិន្ទុទេងាយស្រួលមកខ្ញុំនិយាយលេងអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចកំណត់នីតិរបស់ខ្លួនឯងមួយមកហើយត្រូវដឹងថានៅក្នុងនីតិហ្នឹងមានពិន្ទុប្រមាណទើបអាចធ្វើបានដល់អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធជាមួយនឹង
បើពិសោធន៍ខ្ញុំផ្ទាល់គឺខ្ញុំចង់បាននីតិ A អញ្ចឹងគឺខ្ញុំត្រូវការតារាងបន្ទុកហើយនៅនីតិរបស់ខ្ញុំគឺនីតិ A អញ្ចឹងនីតិ A របស់ខ្ញុំគឺត្រូវការ427បន្ទុកដើម្បីបានយ៉ាងតិច427អញ្ចឹងគឺខ្ញុំធ្វើការបែបម៉េចខ្ញុំអត់ថាពេលវេលាយូរគឺខ្ញុំសូមបង្ហាញដល់អ្នកគ្នាពាក់ព័ន្ធជាមួយនឹងតារាងនៃការតារាងបន្ទុកដែលខ្ញុំបានកំណត់នេះបាទអញ្ចឹងយើងចូលមកកាន់តារាងបន្ទុករបស់យើងទាំងអស់គ្នាខ្ញុំសូមបង្ហាញវានៅខាងមុខខ្ញុំនេះតែម្ដងដើម្បីកុំឲ្យប៉ះពាល់នៅទំហំវីដេអូអញ្ចឹងគឺខ្ញុំចង់ឲ្យអ្នកនរគ្នាមានតារាងបន្ទុកដូចខ្ញុំបង្ហាញនៅលើ screen នេះហើយខ្ញុំសូមធ្វើការបញ្ជា slide ក្នុងវីដេអូដើម្បីងាយស្រួលក្នុងការនិយាយអញ្ចឹងខ្ញុំសូមបង្ហាញដល់ខ្ញុំតារាងបន្ទុកបែបនេះអញ្ចឹងគឺខ្ញុំមានមុខវិជ្ជាបន្ទុកហើយនឹងថ្ងៃប្រឡងអញ្ចឹងគឺមុខវិជ្ជានេះគឺខ្ញុំបានរៀនដូចមានអក្សរសាស្ត្រខ្មែរមានគណិតវិទ្យានិងមានរូបវិទ្យាហើយនឹងមុខវិជ្ជានេះគឺជាមុខវិជ្ជានៅក្នុងមុខវិជ្ជាវិទ្យាសាស្ត្រពិតហើយអ្នកនរគ្នាក៏បានដឹងដែរថាមុខវិជ្ជាជំរឿនរបស់យើងគឺប្រវត្តិវិទ្យាដែរហើយតារាងចំពោះកលឹមទី2ពាក់ព័ន្ធជាមួយនឹងបន្ទុកហើយនឹងថ្ងៃប្រឡងបន្ទុកនោះមកថាម៉េចបន្ទុកនោះគឺជាបន្ទុកអបបរមាទាំងអស់គ្នាត្រូវកំណត់ទុកជាមុនពេលប្រឡងបានថាអ្នកទាំងអស់នេះត្រូវកំណត់បន្ទុកមុនជាអបបរមាថាតិចបំផុតតិចនៅថាមុខវិជ្ជាទីថាមុខវិជ្ជាគណិតយ៉ាងតិចណាស់អ្នកទាំងអស់គ្នាត្រូវទៅយកឲ្យបានបន្ទុកប៉ុណ្ណឹងដែរទើបអ្នកអាចទទួលបាននីតិ A អញ្ចឹងបន្ទុកដែលជាអបបរមាដែលខ្ញុំបានកំណត់សម្រាប់ខ្លួនឯងគឺមានដូចជាខ្មែរ65គណិតវិទ្យា120រូបវិទ្យា70គីមី70ជីវៈ70ប្រវត្តិមានតែ40ទេហើយចំពោះអង់គ្លេសខ្ញុំអត់ទាន់គិតទេព្រោះអីអាហ្នឹងវាជាមុខវិជ្ជាបន្តផ្សំក្រៅអញ្ចឹងបន្ទុកទាំង6មុខហ្នឹងខ្ញុំសរុបលេងណាគឺវាស្មើនឹង430បន្ទុកអញ្ចឹង435បន្ទុកវាស្មើនឹងនីតិ A អញ្ចឹងខ្ញុំអាចធ្វើបានអញ្ចឹងឧទាហរណ៍ថានៅក្នុងការប្រឡងខ្ញុំអាចធ្វើបានបន្ទុកតិចជាងនឹង1ឬក៏2ទេក៏ខ្ញុំទៅបាននីតិ A ដែរអញ្ចឹងគឺខ្ញុំចាប់ដើមបានមានប៉ុណ្ណឹងហើយគឺខ្ញុំចាប់ដើមទៅប្រឡងថ្ងៃទី1ឧទាហរណ៍ថាមុខវិជ្ជាខ្មែរខ្ញុំធ្វើបានខ្ញុំចាប់ដើមគ្រីកវាមួយឧទាហរណ៍ទៀតមុខវិជ្ជាគណិតខ្ញុំធ្វើអត់បានទេអញ្ចឹងខ្ញុំចាប់ដើមបែកមើលថាខ្ញុំមុខវិជ្ជាគណិតខ្ញុំធ្វើអត់បានពួកឯនៅក្នុងកលឹមបន្ទុកនីមួយៗគេបង្កត់ជា tab អីថានៅក្នុងរមាំងទី1ហ្នឹងមួយបន្ទុកជំនួសសំណួរកហ្នឹងមួយបន្ទុកអញ្ចឹងខ្ញុំធ្វើការបែកខ្ញុំអត់ប្រមាណឧទាហរណ៍ថាខ្ញុំធ្វើបានបន្ទុកដែលក្រុមទុក120ខ្ញុំធ្វើបានតែ110ឯងហើយមុខវិជ្ជាហើយចឹងខ្ញុំធ្វើមួយទៀតបាន110វាបានខ្ញុំថាខ្ញុំខាតអស់10បន្ទុកអីអញ្ចឹងខ្ញុំត្រូវភ័យអត់អញ្ចឹងខ្ញុំអត់ភ័យទេខ្ញុំត្រូវគិតទៅលើមុខវិជ្ជាផ្សេងៗដូចជារូបគីមីជីវៈប្រវត្តិអីចឹងជាដើមពេលហ្នឹងខ្ញុំអាចគិតថាខ្ញុំថែម2បន្ទុកទៅក្រោមមុខវិជ្ជាទាំងសល់ថែមទៅលើរូប2ថែមទៅលើគីមី2ថែមទៅលើជីវៈ2អញ្ចឹងបន្ទុករបស់ខ្ញុំគឺវានឹងបានទៅដល់433បន្ទុកអញ្ចឹងគឺខ្ញុំស្មើនឹងនីតិ A ដដែលអញ្ចឹងគឺខ្ញុំចាប់ផ្ដើមទៅប្រឡងថ្ងៃទី2ដល់ទៀតឧទាហរណ៍ថាបើសិនជាខ្ញុំធ្វើរូបបាន72ដូចការក្រុមទុកប៉ុន្តែធ្វើគីមីអត់បានទៀតមិនចោលធ្វើបានគម្រោង72យកបានតែ65ហ្នឹងมันយើងខាត់ទុកទៀតហើយប៉ះម្ដងមកជីវៈធ្វើអត់បានទៀតបានគម្រោងធ្វើបាន72អាចថាធ្វើបាន70ចាស់ហើយបណ្ដាប្រវត្តិយើងអាចធ្វើបានអញ្ចឹងតែយើងគិតមិនចឹងព្រោះថាយើងភ័យអត់យើងខាត់បន្ទុកអស់បានទេយើងខាត់អស់ឡើង9បន្ទុកវិញទេតែយើងគួរធ្វើបែបម៉េចស្រួលយើងភ័យអត់ភ័យទេគឺយើងនៅមានមុខវិជ្ជាអង់គ្លេសមួយទៀតមុខវិជ្ជាអង់គ្លេសបន្ទុកពេញ50ប៉ុន្តែថាមុខវិជ្ជាហ្នឹងវាពិសេសមួយគឺគេអត់ធ្វើការបូកវាបញ្ចូលទេគេយកមេគុណគេអត់មានមេគុណទៅលើមុខវិជ្ជាអង់គ្លេសទេបើថាគេយើងធ្វើអត់ប្រមាណគេយកបូកចូលប៉ុណ្ណឹងមកហើយមុខវិជ្ជាអង់គ្លេសហ្នឹងបន្ទុកពេញនៅក្នុងកណ្ដាលប្លង់វា50ប៉ុន្តែមានន័យថានៅពេលដែលយើងធ្វើបានពាក់កណ្ដាលគឺ25បន្ទុកគឺយើងស្មើនឹង0នៅពេលបាន26វាស្មើនឹង1បន្ទុក27 2បន្ទុក28 3បន្ទុក29 4បន្ទុក30 5បន្ទុកអញ្ចឹងអ្នកនរគ្នាអាចធ្វើបានត្រឹមតែ10បន្ទុកជាងត្រឹមតែ35ហើយហ្នឹងគឺអ្នកនរគ្នាអាចយកមកសងអានឹងវិញហើយអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំធ្វើអង់គ្លេសហ្នឹងបាន40បន្ទុកចោះគឺខ្ញុំស្មើនឹង15បន្ទុកអញ្ចឹងខ្ញុំមកបូកវិញមកគឺខ្ញុំទទួលបាន439បន្ទុកអញ្ចឹងគឺស្មើនឹងទី A ដែរអញ្ចឹងគឺខ្ញុំសូមណែនាំដល់អ្នកគ្នាឲ្យធ្វើតារាងបន្ទុកមួយហ្នឹងដើម្បីកំណត់ទៅលើ
nên áp này cầm nát từ lời bật tụt bằng con ai đi còn bị thang group rồi bật tụt con ai nhé nên áp này đang mình ha mình cảm nhận là con này là hậu thang bộ chế thuộc bạn là bộ chế thuộc bạn nên áp này ai mình cảm feedback từ lời bộ chế nó ở liên phim đó này ai thằng mình thích đọc sai đừng mấy sao mà tụt giờ này mà sao đấy giờ này mà sao nên là bên áp này thuộc bạn với cả cầm nát chẳng những cái thay vì chia bởi thì sao là mỗi đại vì chui đạt tương của bạn ở đây ở là hậu từ lời bật tụt nâng hay những cái thang vậy thì sang mới được ai thôi thì tụi bạn chụp trên được chỉ trong nhà phụ nhưng bạn ăn vào từ từ tại mới nắng lúc nó lòng về phần đó hay nhưng cứ tụi bạn chụp trên bên mềm nhưng về nó cứ xâm để tha nhưng ai đăng từ lời liệt tên là bảo con ái và tao bị nhưng mang vào lòng chọc liềm họ đã tàn là nhắm vào chuyện đang ngày phụ về đây nhung vào lòng chọc liềm nhưng mà story đã tha excited cứ về nó cứ nhung đăng con ai hay bản thái cứ nhung ở bên trái thì nhưng mà hiện phép này là từ óc cũng cái tha chương trình nói dưới mình luôn đây chẳng nó là tập hợp bao dưới vì đôi cái cạnh bao dưới chẳng nhưng là thay vì các bạn chẳng hỏi có là chất tha ngặt tại hay thường mất đôi cha mà bên bậc cả chụp lơ cả máu thật ta đôi chụp cả thường tục bằng bao dưới này đó chẳng bắt đầu vì nhung đôi cha mòn vậy thì dù ngày lái có là tập hợp trên má cứ đi đôi chụp cả cạnh bao nhung vì sân tại thả bình tự định nhưng mà rung tụng nó sân tại đôi từng ỏn một chứ nhưng có tha với thi xa từng ỏn nó cứ bị mềm nhọt xong từng ỏn đi chẳng có nhầm mà chất vô bị ôm bốn đó đâm bày chơi bài tất cả từng ỏn đi nhưng còn mình chỉ nhận chuẩn bị được nông cả thua bị ố đúng không thua bị lọc ấy là ở đây khi nhưng còn thật tha vì mình bây giờ thành ở đấy còn trước đó bây giờ lọc là chắc cứ nhưng cho thua ca chạy mình như tuổi ai tha nhưng mình là cả đây chắc đấy cũng mọi thằng style khỏi mình là bây giờ mình thấy ở ban chân đàn ở đây ai trong đó nhưng còn xung quanh mình để đá để bàn tôi cả tạm đàn video mới biết trang bị đá mà không mà tìm chọc hay còn sâu chun boy một bộ ở đây đàn tìm một nông ca bờ lòn một nông bài bờ lòn này thì brand thì của mũi khai thâu trang bị một hay pin ấy ở tụ ban chụp chơi hay bờ lòn cho tụi ở đây chip xét cho nên để bàn cho nằm bài con ái cái bữa sáng lá nâng sân công chuyện xong bằng công tác này xong xong đàn lõ nó thấy trang tí của mùi cái việc đây